កំពូលអត្ថប្រយោជន៍សុខភាពដ៏នឹកស្មានមិនដល់17យ៉ាងរបស់ផ្លែណូនងត្រូវបានដាំដុះទូទាំងពិភពលោកប៉ុន្តែភាគច្រើននៅអាស៊ីជាពិសេសនៅប្រទេសឥណ្ឌាចិនហ្វីលីពីនបន្ទាប់មកនៅបស្ចិមបូព៌ានិងសូម្បីតែនៅសហរដ្ឋអាមេរិកក៏មានដាំដុះដែរណូនងត្រូវបានគេប្រើជាទូទៅក្នុងការចម្អិនម្ហូបនៅអាស៊ីនិងសម្រាប់ព្យាបាលបញ្ហាសុខភាពជាច្រើនដូចជាការទល់លាមកបញ្ចុះជាតិស្ករក្នុងឈាមនិងការបន្សាបជាតិពុលជាដើមណូនងមានផ្ទុកនូវសារធាតុប្រឆាំងអុកស៊ីតកម្មសារធាតុរ៉ែវីតាមីនសារធាតុចិញ្ចឹមនិងសារធាតុខ្លាញ់វាគឺជាប្រភពដ៏ល្អនៃវីតាមីន A និងកាបូអ៊ីដ្រាតវាគឺជាប្រភពដ៏អស្ចារ្យនៃវីតាមីន B5 វីតាមីន B6 វីតាមីន C ម៉ុងហ្គាណេសប៉ូតាស្យូមជាតិដែកម៉ាញ៉េស្យូមទង់ដែកនិងជាតិសរសៃអាហារខាងក្រោមនេះគឺជាកំពូលអត្ថប្រយោជន៍សុខភាពរបស់ណូនង1ធ្វើឲ្យប្រសើរឡើងនូវសុខភាពសរសៃឈាមបេះដូងណូនងមានផ្ទុកនូវវីតាមីន B5 ដ៏ស័ក្តិសមដែលអាចជួយកាត់បន្ថយកម្រិតកូលេស្តេរ៉ុលអាក្រក់ក៏ដូចជាគ្រីក្លីសេរីតដែលកាត់បន្ថយឱកាសនៃជំងឺសរសៃឈាមបេះដូង2ធ្វើឲ្យប្រសើរឡើងនៅមុខងារខួរក្បាលណូនងមានជាតិដែកដែលជួយក្នុងការទទួលអុកស៊ីហ្សែនក្នុងខួរក្បាលឲ្យដំណើរការបានត្រឹមត្រូវអវត្តមាននៃជាតិដែកអាចនាំមកនូវការចងចាំខ្សោយស្មារតីស្ពឹកស្រពន់គេមិនលក់ឡា3ជំរុញប្រព័ន្ធការពាររាងកាយទឹកចម្រាញ់ចេញពីណូនងអាចជួយសម្រួលដល់យន្តការការពារក្នុងរាងកាយរបស់អ្នកនិងអនុញ្ញាតឲ្យប្រយុទ្ធប្រឆាំងនឹងការឆ្លងនិងមេរោគបានយ៉ាងល្អប្រសើរ4ការពារជំងឺទឹកនោមផ្អែមម៉ុងហ្គាណេសក្នុងផ្លែណូនងគឺជាសមាសធាតុដ៏សំខាន់មួយសម្រាប់ផលិតអង់ស៊ីមរំលាយអាហារដែលទទួលខុសត្រូវចំពោះដំណើរការម៉ុងហ្គាណេសជួយលើកកម្ពស់អាំងស៊ូលីនកាត់បន្ថយការបញ្ចេញជាតិអាស៊ីត5ការពារបញ្ហាភ្នែកណូនងសម្បូរទៅដោយវីតាមីន A ដែលមានប្រយោជន៍ក្នុងការការពារការចុះខ្សោយនៃភ្នែកដែលអាចនាំឲ្យងងឹតភ្នែកការបន្ថែមទឹកណូនងនៅក្នុងរបបអាហាររបស់អ្នកអាចជួយការពារជំងឺភ្នែកបាន6ការពារការឈឺសាច់ដុំប៉ូតាស្យូមដែលមាននៅក្នុងណូនងគឺជាជំនួយការដ៏ល្អនៅក្នុងការរក្សាតុល្យភាពកម្រិតជាតិទឹកនិងបន្ធូរសាច់ដុំវត្តមានប៉ូតាស្យូមទាបអាចនាំឲ្យមានការរមួលកំពើសាច់ដុំស្ពឹកនិងឈឺចាប់វាក៏អាចជួយក្នុងការបំបែកប្រូតេអ៊ីននិងកាបូអ៊ីដ្រាតដែលសាច់ដុំត្រូវការសម្រាប់ការជួសជុលនិងថាមពលក្នុងរាងកាយផងដែរ7ព្យាបាលជំងឺរលាកសន្លាក់ណូនងគឺជាប្រភពដ៏អស្ចារ្យនៃទង់ដែងដែលជួយក្នុងការផ្ដល់នូវលក្ខណៈសម្បត្តិប្រឆាំងនឹងការរលាកដែលជួយបន្ធូរភាពរឹងនិងការឈឺចាប់8ព្យាបាលភាពស្លេកស្លាំងណូនងមានផ្ទុកនូវបរិមាណវីតាមីន B6 ដ៏ច្រើនដែលចាំបាច់ក្នុងការផលិតអេម៉ូក្លូប៊ីនក្នុងឈាមដែលជួយដឹកជញ្ជូនអុកស៊ីហ្សែនទៅកាន់កោសិកានិងប្រមូលផ្ដុំជាតិដែកការទទួលទានវីតាមីន B6 ឲ្យបានគ្រប់គ្រាន់អាចជួយកាត់បន្ថយរោគសញ្ញានៃភាពស្លេកស្លាំងនិងការពារការកើតឡើងរបស់វា9ប្រទាលកន្ទុយក្រពើអាចជួយកម្ចាត់សារធាតុពុលក្នុងឈាមណូនងក៏ជួយថែរក្សាសុខភាពថ្លើមនិងកាត់បន្ថយផលប៉ះពាល់ដែលបណ្ដាលមកពីការទទួលទានគ្រឿងស្រវឹងយូរ10រក្សាកម្រិតជាតិស្ករបន្លែនេះមានផ្ទុកអាកាឡូអ៊ីតដូចអាំងស៊ូលីនដែលជួយរក្សាកម្រិតជាតិស្ករទាំងក្នុងឈាមនិងទឹកនោមវាក៏សម្បូរទៅដោយម៉ាញ៉េស្យូមជួយដល់ការរំលាយអាហារក្លូយកូសផងដែរ11មានលក្ខណៈសម្បត្តិថ្នាំបញ្ចុះលាមកណូនងត្រូវបានគេទទួលស្គាល់ថាមានលក្ខណៈសម្បត្តិជាថ្នាំបញ្ចុះទម្ងន់ដែលមានប្រសិទ្ធភាពខ្ពស់ចំពោះបញ្ហាទល់លាមកហើយក៏អាចនឹងត្រូវបានគេប្រើដើម្បីព្យាបាលជំងឺដុំពកផងដែរ12ស្រកទម្ងន់
ណូនងគឺមានជាតិខ្លាញ់ឆ្អែតទាបខ្លាំងណាស់ហើយការមានបរិមាណខ្លាញ់កាឡូរីសមរម្យនិងមានបរិមាណទឹកច្រើននៃណូនងមានប្រយោជន៍ក្នុងការគ្រប់គ្រងការសម្រកទម្ងន់របស់អ្នក 13 ធ្វើឲ្យប្រសើរឡើងនូវសុខភាពស្បែកវីតាមីន C នៅក្នុងផ្លែណូនងអាចជួយកាត់បន្ថយភាពស្ងួតស្បែកស្នាមជ្រួញនិងថែមទាំងបន្ថយដំណើរការនៃភាពចាស់ទៀតផងវីតាមីន C គឺចាំបាច់សម្រាប់ផលិតប្រូតេអ៊ីនដើម្បីបង្កើតជាសរសៃពួរស្បែកសរសៃឈាមនិងសរសៃចងហើយអាចជួយក្នុងដំណើរការព្យាបាលមុខរបួសផងដែរ 14 ព្យាបាលការឈឺក្បាលប្រកាំងម៉ាញ៉េស្យូមគឺជាសមាសធាតុមួយនៅក្នុងផ្លែណូនងដែលអាចជួយក្នុងការធ្វើឲ្យមានតុល្យភាពនៃសារធាតុបញ្ជូនសរសៃប្រសាទនៅក្នុងខ្លួនរបស់អ្នកការទទួលទានម៉ាញ៉េស្យូមគ្រប់គ្រាន់អាចជួយក្នុងការបន្ថយការកើតឡើងវិញនៃការឈឺក្បាលប្រកាំង 15 ព្យាបាលជំងឺខាន់លឿងទឹកដែលចម្រាញ់ចេញពីណូនងត្រូវបានគេស្គាល់ថាជាលក្ខណៈសម្បត្តិឱសថក្នុងការព្យាបាលជំងឺខាន់លឿង 16 ការពារមិនឲ្យកើតមុនណូនងមានជាតិទឹកខ្ពស់មានន័យថាវាមានប្រយោជន៍ក្នុងការផ្ដល់សំណើមដល់ស្បែកណូនងក៏មានលក្ខណៈសម្បត្តិបន្សុងឈាមដែលជួយក្នុងការការពារបញ្ហាជាច្រើននៃស្បែកដោយការកម្ចាត់ជាតិពុលជាពិសេសរោគមុន 17 ប្រឆាំងនឹងការរលាកលក្ខណៈសម្បត្តិប្រឆាំងនឹងការរលាកនិងប្រឆាំងនឹងបាក់តេរីដែលមាននៅក្នុងណូនងគឺជាវិធីសាស្ត្រធម្មជាតិដ៏ល្អមួយក្នុងការលុបបំបាត់សារធាតុពុលតាមរយៈរាងកាយទាំងមូលវាក៏ត្រូវបានគេប្រើប្រាស់សម្រាប់ការរំដោះពីការស្រវឹងផងដែរគួរចងចាំណូនងមានសុវត្ថិភាពនៅពេលប្រើប្រាស់ក្នុងបរិមាណសមរម្យប៉ុន្តែការទទួលទានក្នុងបរិមាណច្រើនពេកអ្នកគួរតែជៀសវាងទោះបីជាយ៉ាងណាក៏ដោយផលប៉ះពាល់ផ្លែណូនងនឹងមិនទាន់រកឃើញនៅឡើយសូមចងចាំថាផលិតផលធម្មជាតិមិនតែងតែមានសុវត្ថិភាពនោះទេហើយវាឲ្យផលប្រយោជន៍អាស្រ័យលើកត្តាជាច្រើនដូចជាអាយុសុខភាពនិងលក្ខខណ្ឌផ្សេងទៀតរបស់អ្នកប្រើប្រាស់សូមអរគុណចំពោះការតាមដានស្ដាប់និងទស្សនារបស់អស់លោកអ្នក